ពលរដ្ឋរាប់រយគ្រួសារនៅក្នុងខេត្តកំពង់ស្ពឺបានប្រមូលផ្តុំគ្នាក្រុងបោះតង់នៅមុខស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺក្រោយអាជ្ញាធរក៏ហៅតំណាងសហគមន៍របស់ពួកគេឲ្យចូលខ្លួនទៅបំភ្លឺនៅថ្ងៃអង្គារនេះពលរដ្ឋរាប់រយគ្រួសារមកពីឃុំត្រពាំងជូនិងឃុំរស្មីសាមគ្គីស្រុកអូរ៉ាល់និងឃុំអមលាំងស្រុកថ្ពងខេត្តកំពង់ស្ពឺនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នេះបានវិចអង្គរចានឆ្នាំងខ្ទះថ្នោតអុសនិងចង្ក្រានបាយជាដើមក្នុងគោបំណងទៅបោះតង់ស្នាក់នៅមុខស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺដើម្បីបង្ហាញការគាំទ្រតំណាងសហគមន៍របស់ពួកគេនិងជាការដាក់សម្ពាធដើម្បីកុំឲ្យអាជ្ញាធរចាប់ខ្លួនតំណាងសហគមន៍ទាំងអស់នោះដោយយកលេសណាមួយនោះប្រពន្ធដដែលអះអាងថាតំណាងសហគមន៍មេដាធម្មជាតិ3រូបត្រូវបានស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺក៏ហៅទៅសាកសួរនៅការិយាល័យនគរបាលព្រំប្រទានកម្រិតធ្ងន់និងស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺនៅថ្ងៃអង្គារនេះដែលអាជ្ញាធរបានចាត់ប្រកាសថាពួកគេបានបំភ្លេចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃគំរាមនិងជេរប្រមាថជាសាធារណៈប៉ុន្តែត្រូវប្រជាពលរដ្ឋបដិសេធថាជាការចោទប្រកាន់ដោយគ្មានមូលដ្ឋានពលរដ្ឋរងគ្រោះព្រមានថាពួកគេនឹងដេកយាមតំណាងរបស់ពួកគេរហូតអាជ្ញាធរអនុញ្ញាតឲ្យតំណាងសហគមន៍ទាំងអស់នោះត្រឡប់ទៅផ្ទះវិញទៅប្រជាពលរដ្ឋទាំងអស់នោះសុខចិត្តបើមិនដូច្នោះទេពួកគេនឹងដេកនៅមុខស្នងការដ្ឋាននគរបាលខេត្តនេះបន្តទៀតដើម្បីបង្ហាញពីភាពអយុត្តិធម៌ដែលអាជ្ញាធរបានប្រព្រឹត្តទៅលើតំណាងរបស់ខ្លួនជុំវិញបញ្ហានេះអភិបាលរងខេត្តកំពង់ស្ពឺនៅថ្ងៃទី30ខែវិច្ឆិកានេះបានចេញមកអះអាងចំពោះមុខប្រជាពលរដ្ឋដែលបានឈរត្រៀបត្រានៅមុខស្នងការដ្ឋាននគរបាលខេត្តនេះថាលោកនឹងទៅដោះស្រាយបញ្ហាដីធ្លីនេះដល់មូលដ្ឋានផ្ទាល់តែម្ដងដូច្នេះលោកសំណូមពរឲ្យប្រជាពលរដ្ឋនាំគ្នាត្រឡប់ទៅផ្ទះវិញដើម្បីរក្សាសណ្ដាប់ធ្នាប់សង្គមបន្ទាប់ពីការសន្យារបស់អភិបាលខេត្តរូបនេះរួចពលរដ្ឋរួមនឹងតំណាងសហគមន៍របស់ពួកគេក៏បានយល់ព្រមនាំគ្នាត្រឡប់ទៅផ្ទះវិញនៅរសៀលថ្ងៃអង្គារនេះដែរមន្ត្រីជាន់ខ្ពស់សហគមន៍កសិករកម្ពុជាលោកញ៉ិលភៀមបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាលោកអំពាវនាវឲ្យអាជ្ញាធរទម្លាក់ចោលបទចោទទាំងអស់ទៅលើសកម្មជនបរិស្ថានជាពិសេសទៅលើតំណាងសហគមន៍មេដាធម្មជាតិនៅពេលនេះត្បិតការចោទប្រកាន់របស់អាជ្ញាធរមកលើពួកគេគឺធ្វើឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់នោះទេលោកញ៉ិលភៀមសំណូមពរឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាពីនិតមើលមន្ត្រីខលខូចរបស់ខ្លួនឲ្យបានម៉ត់ចត់ដើម្បីទប់ស្កាត់អំពើពុករលួយឲ្យមានប្រសិទ្ធភាពជាពិសេសអំពើពុករលួយដែលកំពុងតែកើតមានឡើងជាប្រព័ន្ធនៅមូលដ្ឋាននេះសប្តាហ៍ថ្ងៃនេះកាលពីថ្ងៃទី23ខែតុលាឆ្នាំ2021កន្លងទៅពលរដ្ឋរាប់រយនាក់នៅឃុំត្រពាំងជួរស្រុកថ្ពងឃុំអមលាំងនិងឃុំរស្មីសាមគ្គីស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺបានជួបជុំគ្នានៅតំបន់ព្រៃអភិរក្សសហគមន៍មេដាធម្មជាតិស្ថិតនៅក្នុងខេត្តកំពង់ស្ពឺបានជួបជុំគ្នានៅតំបន់ព្រៃអភិរក្សសហគមន៍មេដាធម្មជាតិក្នុងឃុំត្រពាំងជួរស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺដើម្បីឃាត់គ្រឿងចាក់ដែលកំពុងឈូសឆាយដីព្រៃអភិរក្សសហគមន៍មេដាធម្មជាតិទំហំជាង400ហិកតាក្នុងចំណោមដីព្រៃដីផ្ទៃដីសរុប 2,800 ហិកតាដែលអាជ្ញាធរបានខុបខិតគ្នាលក់ឲ្យឈ្មួញតាំងពីឆ្នាំ2015មកតំបន់ព្រៃអភិរក្សសហគមន៍មេដាធម្មជាតិឃុំត្រពាំងជួរស្រុកអូរ៉ាល់ត្រូវបានក្រសួងបរិស្ថានចេញសេចក្តីប្រកាសបង្កើតឡើងនៅក្នុងចំណោមសហគមន៍ព្រៃឈើ23ទីតាំងផ្សេងទៀតកាលពីអំឡុងខែសីហាឆ្នាំ2010ដើម្បីថែទាំអភិរក្សជីវៈចម្រុះនិងប្រើប្រាស់ផលនិងអនុផលព្រៃឈើតាមលក្ខណៈប្រពៃណីដែលសមស្របតាមសក្តានុពលរបស់ធនធានធម្មជាតិទាំងអស់នោះដើម្បីបម្រើសេចក្តីត្រូវការរបស់ពលរដ្ឋ